ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាសំឡេងពីរស់ណាស់ស្ទើរមិនគួរឲ្យជឿនៅចាំអ្នកចម្រៀងចំនួនថ្មីទាំងពីរអ្នកនេះទេពេលនេះមានឱកាសក្រោយពីបានឯកឧត្តមខៀវកញ្ញរិទ្ធយល់ព្រមអ្នកទាំងពីរមកច្រៀងនៅអគ្គនាយកដ្ឋានវិទ្យុជាតិចាតើមុននឹងចូលអត្ថបទព្រមាននេះកាន់តែលំអិនសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តមេតាចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអ្នកចម្រៀងចំនួនថ្មីពីរនាក់ដែលមានទឹកដមសំនៀងពីរោះឡើងក្រលួចរហូតទទួលបានការពេញចិត្តយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅស្ទើរតែមិនគួរឲ្យជឿចាក្នុងនោះផងដែរគេបានឃើញ Facebook Page មួយឈ្មោះអគ្គនាយកសិកដ្ឋានព័រមីននិងសតទោបានបង្ហោះបទចម្រៀងជាច្រើនបទច្រៀងដោយអ្នកទាំងពីរនេះកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2020រហូតទទួលបានការចូលទស្សនាជិត2លានដងបាត់ទៅហើយគិតត្រឹមថ្ងៃទី23ខែមិថុនាឆ្នាំ2020នេះចាកាន់តែពិសេសជាងនេះទៅទៀតនោះនៅមុននេះបន្តិច Facebook ដដែលនេះបានបង្ហោះសារមួយពីដំណឹងដ៏ល្អសម្រាប់អ្នកទាំងពីរដោយប្រាប់ឲ្យដឹងថាអ្នកចម្រៀងចំនួនថ្មីដែលមានឱកាសក្រោយពីបានឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័រមីនយល់ព្រមអ្នកទាំងពីរមកច្រៀងនៅអគ្គនាយកដ្ឋានវិទ្យុជាតិចាដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតថាសំឡេងរបស់អ្នកទាំងពីរចំនួនថ្មីនេះពិរោះដូចគេនិយាយមែនឬក៏អត់នោះតោះទៅស្ដាប់ទាំងអស់គ្នាហើយក៏សូមលើកទឹកចិត្តដល់ពួកគាត់ផងបើពេញចិត្តចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា